กระทรวงวัฒนธรรมกำปองศึกษาเรื่องปูน้อยหนึ่งยามสไลปิดกล่าวยกพิธีมงคลการหมกสมดายหนึ่งแป้งมหาชนดราก้อนเบียร์ดามสบายจิมวยดราก้อนพิซซ่าโดยการตัดทุกข้อเตือนไอโกนกำลังมีอารมณ์ยังนาได้หมกเปียกกำลังก้าวไอโกนกำมอมส่งมีนภาษาเดียวรมเพิ่มยังโกกำลังโกกำมอมเลือกได้จะเปียกขนาดไหนอ๋อปอซาโตกูโกกำลังโกกำมอมหมกเปียกกำลังก้าក្រោយពីមានការមិនពេញចិត្តនឹងសម្ដែងអារម្មណ៍ខកចិត្តពីសំណាក់អ្នកនិយមលេងបណ្ដាញសង្គមជុំវិញការសម្ដែងធ្វើជារៀបការនឹងគ្នារវាងតារាកំប្លែងពូណុយនិងតារាសម្ដែងយ៉ែមស្រីពេជ្រដែលបានធ្វើឲ្យមហាជនជាច្រើនមានការភ័ន្តច្រឡំរួចមកឯកឧត្តមចម្រើនវណ្ថាជាទីប្រឹក្សាអមក្រសួងវប្បធម៌និងវិចិត្រសិល្បៈថ្លែងប្រាប់ក្នុងកិច្ចសម្ភារតាមរយៈទូរសាពប្រាប់អ្នកសារព័ត៌មាន Best TV កាលពីពេលថ្មីៗនេះបានឲ្យដឹងថាក្នុងនាមឯកឧត្តមជាមន្ត្រីនៃក្រសួងវប្បធម៌នឹងវិចិត្រសិល្បៈมันមានចំណាត់ការចំពោះតារាទាំងពីរឌួងនេះឡើយដោយសារតែរឿងនេះមិនមែនជាបទល្មើសធ្ងន់ធ្ងរប៉ុន្តែយើងអាចហៅអ្នកទាំងពីរមកអប់រំណែនាំដើម្បីឲ្យពួកគាត់ដើរទៅរកផ្លូវមួយដ៏ត្រឹមត្រូវនិងចូលរួមលើកស្ទួយវប្បធម៌និងទំនៀមទម្លាប់ប្រពៃណីនៅក្នុងសង្គមខ្មែរឡើងវិញឯកឧត្តមចម្រើនវណ្ថាបានមានប្រសាសន៍បន្តថាមហាជនដែលបានបញ្ចេញមតិមិនគាំទ្រសម្ដែងការខកចិត្តទៅកាន់អ្នកទាំងពីរក្នុងការសម្ដែងធ្វើជារៀបការនឹងគ្នានេះឯកឧត្តមគាំទ្រចំពោះទស្សនៈរបស់ពលរដ្ឋខ្មែរយើងមួយចំនួនដែលតែងតែឈឺឆ្អែលស្រឡាញ់និងលើកស្ទួយវប្បធម៌ជាតិហើយអ្នកទាំងពីរពុំគួរប្រឌិតរឿងដើម្បីឲ្យមានការចាប់អារម្មណ៍បែបនេះឡើយទន្ទឹមគ្នានេះដែរឯកឧត្តមចម្រើនវណ្ថាបានបញ្ជាក់ថានៅថ្ងៃទី13ខែមិថុនាខែមុខនេះក្រុមសិក្សាវិន័យនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនឹងបើកកិច្ចប្រជុំជាមួយមន្ត្រីពាក់ព័ន្ធដើម្បីជជែកវែកញែកគ្នាពីអង្គហេតុនៃរឿងនេះនិងបញ្ហាផ្សេងៗទៀតដើម្បីចាត់វិធានការតាមនីតិវិធីហើយយើងនឹងសម្រេចនៅថ្ងៃនោះបន្តទៀតមិនតែប៉ុណ្ណោះឯកឧត្តមចម្រើនវណ្ថាបានសំណូមពរដល់សិល្បករសិល្បករនីមួយចំនួនដែលតែងតែយករឿងរ៉ាវមកសម្ដែងឬប្រឌិតដើម្បីតេទៀងចំណាប់អារម្មណ៍ពីមហាជនថាសូមសិល្បករសិល្បករនីប្រើប្រាស់សមត្ថភាពរបស់ខ្លួនដើម្បីចូលរួមលើកស្ទួយវប្បធម៌និងទំនៀមទម្លាប់ប្រពៃណីរបស់ជាតិកុំប្រើប្រាស់សមត្ថភាពទៅធ្វើរឿងដែលមិនល្អចំពោះសង្គមឬដើម្បីបំរើផលប្រយោជន៍របស់ខ្លួនដូចជាចង់បានឡាយបានវាយូជាដើមដែលទង្វើទាំងអស់នេះអាចនឹងប្រឆាំងពីវប្បធម៌និងប្រពៃណីរបស់ខ្មែរផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ